ខ្ញុំមានគូតដឹងស្រឡាញ់គាត់យូរហើយហើយឥឡូវនឹងគាត់ចូលតាមប្រពៃណីហើយហើយម៉ែខ្ញុំក៏គាត់ព្រមលើកឲ្យដែរអើយម្ដាយខ្ញុំគឺថាល្អណាស់ចិត្តគាត់គឺថាមិនដែរបំបែកបំបាក់ទេបងមកនិយាយមិននឹកដល់ស្មោនអីអត់នៅផ្ទះនៅនោះពងនឹកឃើញថាយើងនឹងចិត្តដងថ្ងៃរៀបការណាបងអើយបើមករត់តែអូនឯងបើអត់ឃើញអូនឯងនៅផ្ទះដឹងខកចិត្តមិនខ្មិចចិត្តផ្ទះនៅហ្នឹងឯងទៅទៅណាវិញក្រៅផ្ទះហ៎មុនធ្លាប់ខ្លួនតែមួយឥឡូវខ្លួនឡើង2ហើយខ្លួន2ណាខ្ញុំឃើញមួយតដែរហ្នឹងមួយឥឡូវបានអូនឯងមួយទៀតមិននឹង2ឥឡូវអាហ្នឹងគេថារូប2ជីវិត1ហ្នឹងតែហ្នឹងរត់ទិញខ្នើយមួយទៀតឲ្យគ្រប់2ទិញតែឲ្យច្រើនចុះដងបងដេកខ្នើយតែមួយអាចអានឹងយើងរួមខ្នើយតែមួយយើងរួមគ្នា2នាក់ទៅដល់ពេលយើងគ្រៀបការហើយអចឹងមានអូនឯងខ្នើយអោបឲ្យគេខ្ញុំខ្នើយអោបអូនឯងតែចង់ខ្ញុំចង់ពេលគ្រៀបការហើយយើងធ្វើអីឲ្យបងនឹងធ្វើអីទេចាប្រេនប្រេនមើលទេសភាពទៅឲ្យតែមានទេសភាពណាស្អាតមើលផ្កាមើលខ្មុំក្រែផ្កាទៅអូយតែមើលខ្មុំក្រែផ្កាណាខ្មុំទៅណានោះឲ្យដឹងថាផ្កានឹងខ្មុំនឹងក្រែនឹងមានរសជាតិម៉េចយើងមើលឃើញខ្មុំទេខ្ញុំចង់និយាយរឿងពេលយើងរៀបការហើយយើងត្រូវប្រកបមុខរបរអីខ្ញុំមិនចង់និយាយរឿងអីផ្សេងទេអើយមុខរបរឯងក៏ដោយអូនឲ្យជៀសបំផុតកុំឲ្យតែផ្លូវអាងឹតផ្លូវអាងឹតមិនការងារឲ្យតែស្របច្បាប់ហ៎ការងារយប់ហ៎ការងារស្របច្បាប់ណាកុំឲ្យតែការងារដែលសង្គមយើងស្អប់ពើមយើងកុំប្រព្រឹត្តអាហ្នឹងគេហៅថាការងារផ្លូវអាងឹតហ្នឹងហើយចុះខ្ញុំដឹងតើតែថាខ្ញុំបាញ់ឲ្យខ្ញុំធ្វើការដែរអត់ខ្ញុំចង់អត់ឲ្យទេឲ្យនៅតែផ្ទះមួយទឹកដាំបាយប្តីមកធ្វើការមកសឹកមានកម្លាំងព្រឹសអូយអត់ទេអូនចង់ធ្វើការងារដែរអូនចង់លក់ដូរដែរចង់អត់ចង់ឲ្យម្ដងធ្វើការតែម្នាក់ឯងយំសំលុយឲ្យបានច្រើននៅកុំលក់ដូរຫາក្តៅຫາភ្លៀងខ្មៅសាច់អូយលក់ក្នុងមលប់ទៅលក់គ្រឿងចាប់ហួយទៅក្នុងមលប់អត់ទេចាំយើងប្រកបមុខរបររកបានច្រើនតិចអានឹងចាំយើងបកកើតមុខរបរផ្សេងផ្សេងទៀតអូយក៏ទៅប្តីខ្ញុំគាត់តែប៉ុណ្្នឹងដឹងអូយប្តីទុំតដឹងសាលមួយថ្ងៃសោះប្តីហើយអូយទៅហៀនហៅប្តីគាត់ហៅអូយញ័រដឹងស្អីបងឯងប្តីខ្ញុំទៅលប់មិញហ្នឹងតិចកាហើយលប់ហ្មងជីកបីម្លងផុកឡាស្អីគេជីកបីម្លងផុកផ្លូវវាភ្លៀងច្រើនចឹងកបីហ្នឹងកុំឲ្យប្រឡាក់ជើងយើងចឹងជីឲ្យកបីហ្នឹងវាម្លងផុកទៅកាត់ផុកមុនទៅប្រឡាក់កបីទៅកុំឲ្យប្រឡាក់បងអើយកាប៉ិតតែខ្ញុំស្រឡាញ់មកឯងត្រង់ចិត្តបងឯងនេះស្មោះសរបរិសុទ្ធហ្នឹងហើយហ្នឹងហើយហ្នឹងហើយហើយចាំដល់ពេលថ្ងៃយើងរៀបការហើយយើងទៅក្រេបទៅខ្មុំនៅណាបងនៅណានៅផ្ទះយើងហ្នឹងនៅណាឯងយូរទៅទៅជាស្រីសួរវិញនេះអើយឥឡូវចេះណាកុំឲ្យយូរពេកអូនណាឡើយបងទៅសិនហើយណាចាទៅសិនហើយហ្នឹងហើយខ្ញុំខំថែខ្លួនលាបលេឲ្យស្អាតដើម្បីដល់ថ្ងៃរៀបការទៅខ្ញុំស្អាតត្មងបើថាចិត្តដល់ថ្ងៃគេអត់ឲ្យខាងប្រុសមកជួងស្រីបងដេកពីផឹកដេកយកសពឲ្យឃើញខ្លួនឯងហ្នឹងហើយត្រូវយកសពឃើញអូនកុំឃើញស្រីដតៃណាបងអត់ទេអូយស្អាតប៉ុណ្្នឹងហើយបើឃើញអ្នកដតៃមិនបាច់ទេឥឡូវបងទៅឯណាចាហានីបាយបាយមកពេលដូចចង់ចូលវិកលចរិតអាណត្តិគាត់ដែរហ្នឹងឆ្ងល់ឆ្ងល់ក្តៅហ្មងយកស្រូវទៅកាន់យកកន្ទក់មកផ្ទះអង្គទុករងសិនអ្ហ៎ឯងនឹងខ្ញុំនឹងជ្រូកឯងស៊ីកន្ទក់ឲ្យជ្រូកឯងចុះបណ្ដាចិត្តគ្នាអង្គទុករងសិនទៅដឹកកន្ទក់មកធ្វើមើលឯងនឹងជ្រូកវាដាក់ចិត្តគ្រាសួរវាថាណាកោណាកតួបើថាណាយកណាដូចគ្នាទេយកណាដូចគ្នាលើកអត់មានដឹងធ្ងន់ស្រាលទេចុះជុំស្មានអង្គបន្តិចលើកមកដឹងតែស្រាលដែរយកអាហ្នឹងទៅវាស្រួលជាងធូរជាងគាត់ពៀបម៉ូតូមុខឯងហ្នឹងមិនសមណាបើល្ងងល្ងងម្លងម្លងនេះលើកុំនិយាយរឿងហ្នឹងនិយាយមកកេះកំពុងក្តៅមកប៉ុនដុំមកទេភ្លឹងយកមិញអត់បានដេកទេខ្ញុំប្រាប់ឲ្យអាចុះភ្នែកយើងខ្លួនតែមិនដេកណៃយើងខ្លួនបន្តិចចុកជើងបន្តិចចុកដៃលូលូលូរហូតវាអារឿងដេកមនុស្សដេសាអារឿងកូនមិនមករឿងអារឿងស្អីណាលើកដៃឡើងលើហីចាំខ្ញុំឯងគាត់ឯងចាំមុខអត់ទេដូចលបស្គាល់អត់
ចាំខ្ញុំថាហេហេបែកនេះរូប4 10ឆ្នាំដែរគេសួរនេះចាំមកគេអត់ដូចអាទឹកក្រឹមមិនមែនម៉េចក្រឹមណងអើយបួបអូយចាឥឡូវកោចាស់ចាស់សបើម៉េចគាត់អាក្មេងខ្លាំងម៉េចយេសួរសុខសบายពូអើលើកដៃឡើងលើសុខសบายចាកាលហ្នឹងខ្ញុំមិននៅចិត្តផ្ទះពូឯងមីងឯងអូចាំឯងចាមែនហ្នឹងមែនអើតែសាមកលួចបេះកន្ទួលយើងឯងទៅណាប៉ុន្មានឆ្នាំហ្នឹងប៉ុន្មានឆ្នាំហ្នឹងគេហៅថាឯងទៅទាត់បាល់នៅអឺរ៉ុបឯងអូមុខចឹងទាត់បាល់អេខ្លួនទូជាងបាល់ទៀតទៅឃើញវាទាត់នឹងខ្មែរយើងនេះលុយជាប់លេខវាទាត់នៅឯហ្នឹងទាត់បាយយន់ណាមកយើងចឹងអើអីគីបាយយន់ណាសាមញ្ញប្រហែលគ្រប់រសាវានឹងតាមកសាមញ្ញស៊ីខាងអាស៊ាន5 7មែនតែក្អីមែនមែនបាទអើសុខសบายជូវិញថៃខ្ញុំពេកទៅកូនមីងឯងអាស្រីលៀបនឹងប៉ណាហើយកម្មម៉ៃមុំស្ដោកគេតដឹងបាត់ហើយចំស្ដាយមីងអើយមីងម៉េចអេខ្ញុំអាយចាំដល់ថ្ងៃកាលណាកូស្ដាយដល់ថ្ងៃកាលហ្នឹងចាំអញយកធៀបទៅហើយធៀបទៅហើយខ្ញុំមិនខ្វល់លើអីអាទៅឯងទូជាងអកេះផងខ្ញុំអត់ខ្វល់លើនឹងគេបើថាខ្ញុំស្ដាយខ្ញុំវាលួចស្រឡាញ់កូននឹងយូរចរិតវាល្អណាស់បើចុះមិនប្រាប់អញមិនប្រាប់ព្រមប្រាប់លើកឲ្យគេបាទមិនហ៊ានចេះតែចេះតែទៅឆ្ងាយឆ្ងាយហ្នឹងណាប្រាប់មិនហ៊ាននឹងហើយអានឹងនៅខហើយផ្គប់គេផ្គប់ហ្មង5000អូយស្ដាយឯណោះអូយបើសិនជាបានខ្ញុំមកខ្ញុំអើវាគាត់ណាបើសិនជាគូព្រេងខ្ញុំវិញឯណាចាខ្ញុំមិនផ្គប់ប៉ណ្ណឹងទេអាយគាត់ហ្មង600អាចត្រាប់គេនិយាយសិនមើលអុយណាហើយខ្ញុំនិយាយៀបទ្រព្យសម្បត្តិរបស់ខ្ញុំវិញដីផោះខ្ញុំផ្ទះវិឡាខ្ញុំឡានខ្ញុំចង់ជិះម៉ាក់អីគឺបានម៉ាក់ហ្នឹងដីខ្ញុំផ្ទះខ្ញុំឡានខ្ញុំជិះម៉ាក់អីក៏បានបាទទូទួក្នុងផ្ទះមញ៉េអា20វ៉ាត់មួយអ្ហាមញ៉េប្រើ20វ៉ាត់ដាក់ក្នុងកន្ទុំអូទប់ទឹកទប់ទឹកអូទប់ទឹក20វ៉ាត់ទូទួអា2អោប2អោបឯណា4 10អ៊ីងទូញ៉េប4 10អ៊ីងមើលប៉ិនមុខអញហ្នឹងដាក់ទប់ទឹកប៉ិនមុខក៏ដែរអូទប់ទឹកហ៎បាទគាត់ទប់ទឹកគាត់ទប់ទឹកឯហ្នឹង4 10អ៊ីងហើយបើអាកន្លែងទួភៀវវិញអើបើនិយាយទំហំបាយយន់ប៉ុណ្ណាទូទោះប៉ុណ្ណឹងអត់បើស្វាច់ផលិតនៅប្រទេសណាផលិតនៅប្រទេសណាទំហំដល់ហាក់ប៉ុណ្ណឹងនេះអីគេបាយស្ទីតយកបាយយន់ប៉ុណ្ណាទូទោះវាប៉ុណ្ណឹងបាទសម្រាប់តាប់ឡូកុនវាមិនដល់ដល់ប៉ុណ្ណឹងណាទីសងយើងចងតាពង្រីកបានស្អីចិត្តនឹងពង្រីកបើថាផលិតប្រចាំរបស់គេនេះវាទូចទូចស្អីពង្រីកបើណាក៏បានដែរបាទអីរួមដងទៀតដងទៀតមើលផ្ទះខ្ញុំអើដីខ្ញុំឡានជិះកបោតចាំស្ដាប់ចាំស្ដាប់ហើយលោកខ្ញុំស្ដាប់ច្រឡំបងទៀតទេផ្ទះខ្ញុំដីខ្ញុំឡានជិះកបោតទូទោះមានបញ្ញេមានប្រដាប់អាំងសាច់មានប្រដាប់ចាប់តកក៏មានអានេះនិយាយតាមក្នុងឡើងអានិយាយបងអស់បានមិននិយាយអស់អង្តែនមួយអង្តែនដាក់អីដាក់ទូទោះអង្តែនវាឃើញដួលមកដល់អង្តែនដាក់ទូទោះណា4 10អីហ្នឹងអើនិយាយ4 10អីមិនអង្តែនប៉ុណាមើលទូទោះអង្តែនទូទោះបាយយន់ប៉ុណាប៉ុណ្ណឹងដាក់ផ្ទះហើយហ្នឹងបាទអស់នៅអីទៀតច្រើនណាចាន4ចានមកតែអីមិនចាន4ទេតាំងដាក់តាំងចាន4ចានបុរាណអូតាំងតាំងចានបុរាណហ្នឹង4បាទអានៅក្នុងប្រមាណទេក្នុងទូនោះអើយទៀតអត់និយាយក្នុងទូទេស្អីគេឯងបើនិយាយវារៀបរាប់ណាដីវាផ្ទះវាឡានវាជីម៉ៃក៏បានហើយ5000បានស្មើឡានវាមិនចាហៀងទេនេះបានកង់ឡានវាមកគូផងចាត់ការតែសំឡងទៀតមកសំឡងទៀតមកកង់ឡានខ្ញុំអត់និយាយរឿងកង់ឡានទេណាកង់ឡានគាត់តែយ៉ាន់វាយ៉ាន់អាថាវាហ្នឹងថាវាហ្នឹងទឹកមាសទាំងអស់ធ្វើពីទឹកមាសទឹកមាសអូយអានេះអត់យកពាក់ខ្លួនសុខចិត្តដាក់កង់ឡានណោះអត់ខ្លាចគេលួចទេបើលួចលួចទាំងឡានហ្មងគេទៅអើយឺតខ្ញុំមានតឡានសោអញ្ចឹងមានបាននៃតឡានវាសោទំនើបហើយស្រួងស្រួលសោវាចុចសោសោសោស្លេចចុចចុចពីចង្ការឡាននឹងចូលចំហៀងគេចូលពីក្រោយគេចូលពីមុខទ្វារលើតបូលចុះពីលើតបូលមកវិញបា
អូអានឹងឡានគេចេញថ្មីហ៎តប៉ែស្ពស់ស្ពស់ហ៎ស្ពស់ស្ពស់បាទ5000នឹងអត់ស្មើឡានវាមិនចេះហៀងទេចាត់ការទៅចាត់ការធ្វើម៉េចយកលុយទៅឲ្យគេវិញទៅលាក់ឲ្យកូនមកអានេះវិញអើឲ្យមកនេះវិញដីវាផ្ទះវាឡានវាជីម៉ាក់ណាក៏បានអង្គតែនយកអង្គតែនសិបពុវាយន់ប៉ុណាទៅប៉ុណាទៅប៉ុណ្ណៃយន់អីមិញឯងឆ្ងល់ទៀតប៉ុណ្ណាទៀតបបយើងក៏ពិបាកដាំបាយក៏ឃើញទៅណាក៏ឃើញតែចង់ខោបន្ទប់ទឹកក៏មានដែរខ្វល់អីចាំមើលខ្ញុំលៃលោកសិនបែដឹងទៅប្រាប់គេថាម៉េចលើខ្ញុំគាត់ថាសិនខ្ញុំមិនបខំមីងណាបើសិនជាមីងអនុញ្ញាតយ៉ាងម៉េចបានមកខ្ញុំចាំខ្ញុំទូរស័ព្ទទៅប្រាប់បានមកខ្ញុំជាអនាគតវិញណាចំណែកមីងផ្សេងចំណែកខ្ញុំនោះផ្សេងផ្សេងចុះអញពូផ្សេងញាលកាមួយវ៉ៃចំណាស់ខ្ញុំពាក់ញាលកាទៀតចុះខ្វាន់មើលម៉ោងចាស់ពាក់ញាលកាឯងមីងខ្ញុំកាដូឲ្យមីងគប់ចិត្តបងស្អីគេគៀបសក់មួយអាគៀបសក់ធ្វើពីអីមួយដែកធ្វើពីណុកទេណាដែកបងអត់មានជាប់ទេដែកបងពាក់អាសាកបោះត្រូវទឹកយ៉ាត់ឆេះឯងចាណាមែនទេណាតគៀបសក់ដែកសុតហ្មងអាហ្នឹងវាមុំវាលិចទឹកវាជ្រួអីវាអត់សូវបាក់ខ្ញុំគាត់ប្រាប់មីងប៉ុណ្ណឹងឯងខ្ញុំលីហើយហើយមិនម៉េចខ្ញុំមកជួបមីងលើកទី2ខ្ញុំលីមីងពូអត់ទេពូអីទេទេអញអូចឹងខ្ញុំមកហេពូចូលទេអញទេអាដីវាឡាអាផ្ទះវាដីវាឡានជីកុមាផ្ដាច់វិញ5000អត់ស្មើសញ្ញោឡានវាមួយឯងផ្ដាច់មិនដែរម៉ែធ្វើខ្លួនទៅកក់ថ្លៃម្ហូបគេអញថាអញ្ចឹងមែនអញដែរធ្វើខ្លួនអញ្ចឹងឥឡូវមកសួរភ្លាមថាកូនឯងសួរចោះគ្រាន់តែមកភូមិហ្នឹងគេផ្អើលម៉ែកូនណាចដូចប៉ុនកឋិនម៉ែមិនដែរធ្វើខ្លួនទេគ្រាន់តែធ្វើភ្លឹមនិយាយពីផ្អើលមកឈូកូនណាចសន្លប់4នាក់គត់យកຕົកមកຕົកម៉ានម៉ែយកមកຕົកម៉ានកូននេះមើលតែអញនឹងអ្នកមេប៊ីនេះឈួតមិនចេះចង់និយាយគេចង់និយាយថាម៉ែទៅគប់ថ្លៃຕົកចុងភើគេយកមកຕົកម៉ានខ្ញុំចង់បានមកຕົក200អូយចាកូនម្ដងមកຕົក200ខ្មោចយកអីឆ្នាំនឹងម៉ែដាំម្លឹកបានតែប្រមាណលៀននេះនេះហាយកទៅឲ្យខ្លាច់ទៀតអន្តិតឯងអស់ហលីងនេះកុំនិយាយអញប្រឹងគឺមេម៉ាយកូនណាដើម្បីនេះម៉ែសុកចិត្តដើម្បីកូនឯងអត់យកប្តីទៅសង្ហៃហ្នឹងម៉ែប្រាប់ចាកាកូនម្ដងប្រឡែងអស់ទៅចាំការហើយចាំចាប់ដើមដាំម្លឹកថ្មីអើយកូននេះអញគ្រាន់តែឥឡូវអញចាប់ដាំដី10ហិកតាអញចាប់ដាំដាំមកគុំដាំអីគេឥឡូវនាងស៊ីដាអញអញ្ចឹងអញ្ចឹងមកហកជំរាបសួរអូចាជំរាបសួរពុកឡងសំតោជំរាបសួរពុកម៉ែណែអាសុំអាឆ្លាំងណែយកទឹកក្តៅទឹកត្រជាក់មកកូនណែបាច់ទឹកអស់ហើយណែបាច់ទឹកអីទេបាច់ទឹកអីទេខ្ញុំអត់ស្រេកទេយកឯងឲ្យយកឯងមកកូនសំតោអីទេឈោបានផងបានដែរសំតោចាអូយណែអាយើងភ្ជាប់សាច់យើងជាអ្នកតឡងមកសំតោខ្ញុំមានការអីយើងកុំអាននិយាយពាក្យតឡង5000បានស្មើឡានគេមិនចេះហៀងផងសិនតែគេដឹងរឿងឥឡូវហើយពងរកលុះសិនសុំតអូពុកម៉ែពុកម៉ែអន្តរចាអូយទល់ផ្អអញហើយលោកពុកអរេពុកអង្គុយពុកតែខ្ញុំធ្លាប់អង្គុយសាឡុងណែអ្នកគេអត់ទាន់ទិញដាក់ឲ្យទេសាឡុងគេអត់ទាន់ទិញទេគេគ្រាន់តែថាអត់ទាន់ទិញហងញ៉ាំញ៉ៃគេមិនទាន់ទិញណាសុំតចាអ្នកនឹងគាត់មកមានពាញអីញ៉ៃតែមានតែសុំតោអរេចង់ភៅលើម៉ែខ្ញុំចង់ភៅលើម៉ែខ្ញុំអត់មានពាក្យអីនិយាយទេអ្នកខ្ញុំមានតែសុំតោទេអ្នកអាយើងយកតោអ្នកអ្នកអង្គុយសិនមកអត់បញ្ហាអីទេអាឆ្លាំងយកកបងម៉ៃទុកក្រោយសិនកូនម៉ែថាមងតែភ្ជាប់ពាក្យគេខ្ញុំអត់មានអីនិយាយសោះអត់មានអីនិយាយសោះមានតែសុំតោអ្នកអាអ្នកសុំតោខ្ញុំម៉ាម៉ែមិននិយាយទុកឲ្យពុកនិយាយណែអ្នកត្រង់ផងចា5000បើស្មើឡានគេមិនចេះហៀងផងស្ងាត់មាត់ពងរកលឹះ
ញ៉ៃញ៉ៃមែនឆ្លាំងសុំទោសសុំទោសសុំទោសចាខ្ញុំសុំយាយចាខ្ញុំក៏សុំទោសអ្នកវិញដែរអ្នកអើយខ្ញុំសុំទោសអ្នកព្រោះថាខ្ញុំកាត់ទៅភ្ជាប់ពាក្យអ្នកឯងនឹងដូចថាខ្ញុំវាមិនសមរម្យអ្នកខ្ញុំសុំទោសចាព្រោះថាកូនខ្ញុំកូនប្រុសប៉ុន្តែខ្ញុំក្បាលមួយតែឯងអ្នកឯងខ្ញុំសុំទោសចាខ្ញុំក៏សុំទោសដែរខ្ញុំសុំផ្ដាច់ពាក្យវិញសុំផ្ដាច់ពាក្យវិញជូនថ្លៃផ្ទះអ្នកវិញខ្ញុំអត់មានអីនិយាយទេខ្ញុំមានតែសុំទោសសុំទោស5000បំបាក់ស្មារតីយ៉ាងឡានអានោះហងមកហើយនិយាយយ៉ាប៉ាមកអូយម៉ែចូលចិត្តលេងសើចច្រើនពុកអ្នកអាចាអ្នកនិយាយពីអីខ្ញុំអត់ទាន់ដឹងសោះនេះកាលពីខ្ញុំទទួលលុយថ្លៃផ្ទះនឹងប្តីខ្ញុំនេះសវណ្ណគាត់សវណ្ណថាធំណាស់ថាធំណាស់លើកូនឲ្យគេអានោះពងសវណ្ណលើកូនឲ្យគេអាគាត់សវណ្ណគាត់សវណ្ណក៏អត់ដឹងអ្នកពេលស្វាងក៏រករឿងខ្ញុំក៏ថាកូននៅឲ្យខ្ចីលវក់បញ្ញាប់លើកឲ្យគេពួកខ្ចីហ្នឹងឯងមិនខ្ញុំទៅដឹងឲ្យកូនខ្ញុំបើចាស់ដូចអ្នកឯងស្មានខ្ញុំទៅដឹងទេឥឡូវខ្ញុំកំពុងតែស្វាងឲ្យលើកកូនឲ្យគេសុំទោសឥឡូវហ្នឹងអ្នកសុំទោសសុំទោសណាកំអាលណែលើកកូនឲ្យមិនបានចាំខ្ញុំស្វាងសិនហ្នឹងអានេះពងស្វាងអោះអូអ្នកអ្នកសុំទោសចាអ្នកអាឥឡូវចេះអ្នកអាខ្ញុំសុំជូនលុយថ្លៃផ្ទះវិញចាំគាត់បងគាត់ស្វាងចាំនិយាយមួយគាត់ម្ដងទៀតហ្នឹងអេឥឡូវចេះបើថាចាំស្វាងចាំនិយាយឥឡូវចាំថាអ្នកឯងយកលុយហ្នឹងទៅវិញអត់ទេខ្ញុំអត់ហ៊ានទុកសាច់ឈាមអ្នកអាតែខ្ញុំសុំសួរបច្ចៈតិចឥឡូវមកបុកម៉ែឥឡូវខ្ញុំសួរត្រង់ហ្មងមកហ្នឹងមកមូលហេតុអីមកផ្ដាច់ពាកវិញបានលុយថ្លៃផ្ទះវិញមកហ្មងផ្ដាច់ពាកអត់ឲ្យការមកខ្ញុំទេចាអាចឆ្លាំងអាចឆ្លាំងទេកូនខ្ញុំមកឆ្លាំងអេអានឹងរឿងរបស់កូនគេនេះស្រាញ់គេមកកូនកូនលុយគេនៅកូនម៉ែប្រាប់ហើយថាកូនឯងមុននឹងស្រឡាញ់គេកូនឯងត្រូវគិតណែកម្មែដូចកូនឯងចឹងគាត់តែគេមកផ្ដាច់អស់20000នាក់ឲ្យកូនហីយកលុយមកគេមកវិញទៅបើគេមកឲ្យទុកទិញពូចលឹកវិញណែកូនណាកុំតូចចឹងកូនថ្លាមណាកូនណាកូនដល់ល្អអត់អីទេបើគេផ្ដាច់ក៏ផ្ដាច់ទៅប្រហែលជាគេស្រងមែនទេណាកូនណាចឹងអានោះសាវរីខ្ញុំណែបាននិយាយជាមួយមីអូននឹងខ្លាចជាសាច់គោហើយហ្នឹងហើយកុំឲ្យអត់អីទេណាកូនណាកុំខឹងកុំតូចចិត្តកុំសម្រាប់ខ្លួនណាកូនហើយកុំចេះអូយម៉ែអូយលះហើយកាយយ៉ាអើយម៉ែនិយាយកលិចកលុចចឹងឃើញហ៎ស្រាលើហ្នឹងគេកុំចេះនៅស្ងៀមគេជឿតខ្ញុំមកវាយឯងឯងបើសិនជាឯងវាយខ្ញុំឡើងបែកភ្នែកមកជារៀងទៀតនឹងក៏ជាប់មុខទៀតគេកាលជឿទេឯងបានទៅផ្ដាច់ពាក្យពីគេចឹងគេចំដងថ្ងៃកាយខ្វះតែមួយខែទៀតសោះកុំចេះកូនស្រីក្រែងកូនតាម៉ែតាមតាម៉ែទៅវាមិនចេះខុសទេត្រូវហើយអើជួយនិយាយម៉ែ5000បានអាគុយឡានមួយផងបានអាគុយឡានណាផងទៀតណាម៉ែអាតាមតាម៉ែទៅខ្ញុំចាប់ទឹកពីមូលហេតុអីបានម៉ែទៅផ្ដាច់ពាក្យគាត់ថាម៉ែរកឲ្យកូនឯងមានសុភមង្គលមានឡានជិះល្អមានឡានជិះកង់ផ្លាទីនអូយអានឹងរបស់កើតក្រោយតែខ្ញុំស្រឡាញ់គ្នាមិននិយាយបានទេចាឡានជិះឲ្យឡើងចូលពីដបូលមកវិញណាអត់ទាន់មាននេះនៅក្នុងស្រុកខ្មែរយើងចាំញើសផ្លាទីនកូនសុំមានសិលឹកទៅកូនកូនមានសិលឹកដែរឮយ៉ាងផ្លាទីនចាកូនអឺមួយចរិតទេពីណាគេម៉ែនៅតដឹងចកោតផ្លាត់ចកោតចកោតឯគេផ្ទះគេឡានគេជីម៉ាក់ណាក៏បានម៉ាក់ណាក៏បានអើចាំមិនបានអើឯងដឹងគ្រាប់ឃើញភ្នែកទៅឃើញភ្នែកអត់មើលសាច់ធៀមគេទេមើលសាច់គេមិនសាច់ឡើងជ្រួញហ្នឹងសាច់គេឡើងខ្លាមើលតាជើងខោគេដឹងហើយអូខ្ញុំដែរឃើញអ្នកមានណាមកស្ពាយសាក់កដោអ្នកមានណាគេអត់ទៅនុយឯងឃើញទេសក់ចិត្តពាក់បែជើងមកសាក់កដោអញមិនទាន់ហៅអង្គុយផងកូនអញឃើញឡើងចាំអញហៅអង្គុយហើយអ្នកមានមកតពាក់បែជើងមកចង់ដាក់គេសាមញ្ញគេអត់ឲ្យដឹងអូយម៉ែជឿគេមិនគេអត់ឲ្យដឹងគាត់ដឹងចិត្តគេលោកកូនអុយលោកកូនអុយលោកកូនជើអង្គុយចាអុយលោកកូនមិនទាន់តាលោកកូនចកោតឡានមាសស្លាក់លោកកូនចកោតឡានមាសស្លាក់អុយអើងហ៎ស្គាល់គេច្បាស់នឹងច្បាស់ហ្នឹងនៅតាមបន្ទូចខ្ញុំសុំសាសងជាមួយកូនអ្នកម៉ែតិចបានទេអូសាសងបញ្ហាគួយឯកូនគួយឯកូនគួយគួយគួយឯងនៅទៅព្រឹកទៅមុខទៅមាត់អីតិចខានបានជិះឡានចកោតមាសស្លឹកអ
ុយអង្គមុខមើលតកែចឹងមកហោយកស្រឡាញ់ខ្ញុំដែរគូទៅដឹងខ្ញុំមុខឡើងស្អាតមុខដូចឆោតស្វាញ់រៀនចឹងមុខមើលប្រគួយណែមុខក្រាស់មិញសុខសบายទេចៅសុខឯងមានអ្នកបែកបាក់ចង់ជួយសង្គ្រោះអូនចេញពីកដាប់ដៃគេទេហើយស្អីគេមានគេចម្រិតខ្ញុំអីបានជួយសង្គ្រោះខ្ញុំហ៎ឡានបងមានហើយមានមានទៅបន្តតងជាមួយខ្ញុំដីហើយមានឡានហ្នឹងមកខ្ញុំឃើញជិះម៉ូតូដប់សោះទូទោះមានមញ៉េហ្វ្រីដោតលើង4ហើយស្អីគេគ្រាន់មានហ្វ្រីហ្នឹងចាំមិនប្រាប់ខ្ញុំណាផ្ទះអ្នកណាក៏គេមានហ្វ្រីដោតភ្លើងណាជាគៀងស្អីគេសម័យនេះគេប្រើសំពូម៉ែតមានជាគៀងព្រេងកាតហ្នឹងពូព្រេងកាត3នេះឯងខ្លួនឯងនេះឯងនេះពូឯងនេះហើយខ្វះខ្ញុំមនុស្សម៉េចបើខ្វះនារីនារីណាស់ទៅតែគេទំនេរគេមិនទាន់មានគូដណ្ដឹងនេះមិនព្រមទៅដណ្ដឹងគេទៅចាំមិនមកបំបែកបាក់ខ្ញុំនេះខ្ញុំឆ្ងល់នេះខ្ញុំសួរថ្ងៃតាមម្ដាយឬស្រឡាញ់ចិត្តខ្លួនឯងតាមម៉ែម្ដាយខ្ញុំអ្នកមានគុណខ្ញុំតាមគាត់ហីគួយមកស្រីអូនខ្ញុំមិនឈ្មោះស្រីអូននេះស្រីលៀបស្គាល់ឈ្មោះខ្ញុំទៀតគាត់តាំងពីទូចអូនគុំតែម្ដាយខ្ញុំនេះគុំអីអូនអើយអូនអើយគួយមកស្ដាប់បងរៀបរាប់ពីបញ្ហាបងស្រឡាញ់អូនជាយូរមកហើយបើត្រានត្រាយដឹងខ្លួនទេតាំងពីអូននៅទូចកូនញេបញេបឥឡូវអូនធំហើយបើកុំត្រានត្រាយវាត្រាប់បងបងមានអនាគតចំពោះអូនបងចង់យកអូនទៅជាអនាគតអនាគតបែកបាក់គេអនាគតអនាគតហើយលៀបអូនស្រឡាញ់បងទេអេអូនណៃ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 ចង់តែញ៉ាំបើប្រលឹងបើមាសប្រលឹងបើភៀងប្រលឹងបើមាសបងលឹងម៉ែអេពូអើយពូអើយមីងអើយអូយម៉ែដល់ចង់ទៅអូនដល់ស្លាច់ខ្ញុំអត់គួយនេះងើបចេញគួយនេះងើបចេញមិននឹងមកពីអីបានងើបចេញខ្ញុំអត់ខ្លាចគាត់ផងយេមីញើយជួយនិយាយកូនមីងផងគេអ្នកមានគេអ្នកមានណាទៅជ្រះនៅកូនញើយមីញើយជួយនិយាយផងព្រមទៅព្រមទៅព្រមទៅអត់ម៉ែខ្ញុំមកទៅចាត់ណាព្រមទៅព្រមទៅព្រមទៅនិយាយមួយថ្ងៃមិនស៊ីចង្វាក់គ្នាទេមីងអើយជួយពិចារណាផងមីងមីងអើយជួយនិយាយកូនមីងផងចូលទៅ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 ដួលមែនតែនហើយដួលមែនតែនហើយអូយឈឺកញ្ចូនជាប់តែគៀអូយឈឺកញ្ចូនម៉ែម៉ែលើកខ្ញុំឲ្យគេនេះច្រានខ្ញុំឲ្យគេហ្មងឲ្យតែគេមានលុយម៉ែមិនដឹងច្រានតាមម្ដាយដីគេផ្ទះគេឡានគេជប់កូនមើលសុភ័ក្រគេកូនមើលសុភ័ក្រគេឲ្យមែនតែនមុខដូចប្រគួយឆ្លងថ្នល់មើលសុភ័ក្រមុខដូចប្រគួយឆ្លងថ្នល់ងាប់ណាបណ្ដៅកូនមានអីហាទៅ
ម៉េចក៏អត់ខុសឯតាមតម៉ែម៉េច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 តាមឯម៉េចនាងអគុយនេះតាកិច្ចអញ3 4ខែគិតអត់ម៉េចប្រធានក្រុមហ៊ុនគេមកជួយមើលអាឆ្លើយអត់អីត្រង់មកហើយប្រធានក្រុមហ៊ុនគេមកជួយហើយតាកិច្ចអញ3 4ខែឯងហាម៉េចឃើញម៉េចបងប្រធានក្រុមហ៊ុនហើយស្អប់ពុកអញខ្លាំងឬយ៉ាងម៉េចសញ្ញាឲ្យគេតែកូនគេត្រូវការអូមកស្ដាប់គេនិយាយម្ដងទៀតមកស្ញែងគេគាត់មកទាលុយអត់ទេខ្ញុំសួរថាដាគេខ្ញុំ3ខែគេគេផុតទៅអីម៉េចបងមិនអាសន្យាហ៎ហើយសន្យាមិនខ្លះមិនសន្យាផ្ទះចិត្ត3ខែហើយអត់បងអញទេហ៎ផ្ទះគាត់ហ្នឹងឡានឲ្យយកគ្រប់ម៉ាក់ជីទាំងអស់ឃ្លាំងអញ2 3ឲ្យយកជីទាំងអស់អញអនុគ្រោះឲ្យប៉ុនហុយផ្សាយឲ្យជុកអត់ដោព្រេងឡានអញទេនេះដោព្រេងឡានដោព្រេងម៉ាស៊ីនហ្នឹងព្រេងម៉ាស៊ីនហ្មងអូយក៏មិននិយាយពេលហ្នឹងវិញអត់ទេហើយសន្យាអញច្រើនដងហើយឃើញនេះសន្យាឃើញនេះម៉ែខ្ញុំពូចហើយហ្នឹងអត់ទេប៉ុនហើយដើរសន្យាគេហ្នឹងអញសួរហើយអត់ទេអូយអត់ទៅយកលុយហើយសន្យាទៅគុំខែទៅអាចារ្យណាមើលហើយសន្យាថាអញចេះសន្យាកូនកូនកូនឯងតែមានប៉ណ្ណឹងណាចាំបាច់ធ្វើត្រមត្រូនទៅអីកូននិយាយបើមកទីអីវាទីអីមកស្ដាប់គូនេះនិយាយជួលផ្ទះជួលឡានខ្ញុំជួលផ្ទះលោកឯងណាង3ខែអត់ទាន់ឲ្យលុយអត់ទាន់ទេឡានប្រហែលគ្រឿងយកជីហុយជុកអូយកទៅឆ្នៃដាក់បាញ់ទឹកមាសទឹកភ្លាក់អីណានោះយ៉ាន់នោះឥឡូវម៉េចឲ្យឈប់សន្យាហើយឥឡូវដល់ទៅគេនៅសោះហ្នឹងស្ដាប់ថារបស់ខ្លួនឯងខ្ញុំផ្ទះខ្ញុំឡានចង់ជីម៉ាណាឲ្យណាសន្យាគេអត់សាប់5000ឡានបានឡានវាជាហៀងវាអត់ចឹងវាអត់ចឹងអ្នកអើយអត់ស្បាអឺថ្ងៃនេះខ្ញុំមកជម្រាបការកូនខ្ញុំអត់ទេកូនខ្ញុំទៅនេណានេះអត់កូនខ្ញុំទៅនេអត់ទេស្អីខ្ចីខ្លាំងអត់មានអីនេះសបុតចាខែក្រោយការកូនខ្ញុំសបុតខ្ញុំមកអញ្ជើញការកូនយើង2នាក់ហ្នឹងការកូនយើងទាំងអស់គ្នាអត់ទេអ្នកអ្នកស្វឹងឯអ្នកស្វឹងអ្នកស្វឹងអ្នកស្វឹងឯអត់ទេពូមកឲ្យសមមកឯតបអីមានស្អីខ្លះរៀបរាប់ម្ដងទៀតមើលគេឥឡូវបងដៃដៃជាមេបំណុលសូមយកទៅណាយកចុះចាំខ្ញុំជឿចូលឲ្យចូលខ្ញុំប្រាប់ឲ្យតាផ្ទះខ្ញុំអើដីខ្ញុំអើឡានខ្ញុំខ្ញុំជួលវាគាត់ជួលវាឯងខ្ញុំណាវាមានស្អីវាអញ្ចឹងមិនថាផ្ទះឯងដីឯងមិនថាដីជួលគេផ្ទះជួលគេផ្ទះកំលៀងទៅមកចាំចុះមកជួយមកជួយឯងសាក់ឡោមិនដឹងមានស្អីខ្លះមានអាចារ្យពីសភាអាសន្យាគេអត់មរៀលផងឯងសន្យាគេនេះអញកោតចេះជឿហើយដែរថាអញនឹងជឿចុះអាគេសេះក៏ជឿដែរអីអស់ទាស់ហ្មងចាំខ្ញុំចេះសង្ស័យដែរព្រឹទ្ធគៀបតែដោយពុំខ្ញុំអាម៉េចអ្នកអើយតែខ្ញុំផ្ដាច់ហ្នឹងប្តីប្តីខ្ញុំគាត់ស្វឹងពេលអ្នកទៅជួបប្តីខ្ញុំស្វឹងផ្ដាច់ក៏ស្វឹងឥឡូវគាត់ស្វាងហើយនិយាយទៅឆាប់ធ្វើចាអត់ទេយើងងាយការទៅឥឡូវចេះអ្នកអាទុករាប់អាមគ្នាទៅព្រោះខ្ញុំកូនខ្ញុំខ្ញុំទៅតដឹងគេហើយណែតកែស្រូវអត់អីទេណាខំអើយបខំបញ្ញត្តិទៅតដឹងចាពួថាណែថ្លៃផ្ទះខ្ញុំមិនបានកង់ឡានលោកមកចំហៀងបាទពួថាខ្ញុំអត់ស្មើកង់ឡានគេមកចំហៀងទេចាអ្នកមិញបែបីរវៃទៀតទៅរឿងឲ្យកូនមកខ្ញុំប្តីរវៃចាថាមានរវៃណាឃើញឯងប្រាក់កបងថងកដាច់មកភ្លៀងឥឡូវឥឡូវអញ្ជើញពូឥឡូវអញ្ជើញចាបើថារាប់អាននេះក៏អត់ចាស់ខ្ញុំមិនដឹងថាម្ដងនេះជ្រើសរើសឲ្យបានត្រឹមត្រូវស្រាវជ្រាវឲ្យបានច្បាស់លាស់កូនកុំតូចចិត្តកុំស្លាប់ខ្លួនណាកូនណាចាបើរឿងកប៉ែនេះបានស្ដែងពេលនេះសូមជាប់ប៉ុណ្ណេះបើសិនជាមានការខុសឆ្គងយ៉ាងណាសូមវិតាខាន់